បាទសួស្តីបងប្អូនថ្ងៃនេះជួបគ្នាទៀតហើយក្នុងវីដេអូមួយនេះដែរគឺខ្ញុំនឹងបង្ហាញបងប្អូនពីការប្រើប្រាស់ tool មួយចំនួនទៀតទាក់ទងនឹងកម្មវិធី Photoshop ដោយវីដេអូមុននោះយើងបានដឹងច្រើនដែរហើយដែលខ្ញុំបានបង្ហាញពី tool មួយចំនួនទាក់ទងនឹង Move tool rectangle ការ select niche quick selection អីហ្នឹងគឺយើងអាចបានថាយើងបានច្រើនដែរហើយតែថ្ងៃនេះដែរខ្ញុំនឹងបង្ហាញបន្តពីវីដេអូមុនគឺ crop tool នេះតែ crop tool នេះខ្ញុំសង្ឃឹមថាបងប្អូនអាចនឹងយល់ហើយនៅពេលបងប្អូនទស្សនាវីដេអូដែលខ្ញុំបង្ហោះហ្នឹងហើយមួយទៀតគឺថ្ងៃនេះដែរខ្ញុំនឹងបង្ហាញពី slide tool ដល់ perspective នេះហើយនឹង slide selection នេះខ្ញុំទុកពេលក្រោយឥឡូវនេះខ្ញុំដំឡូងមកនេះសិនណា slide toolតើតើនឹង slide tool និង crop tool នេះគឺមុនគឺ crop tool នេះយើងអាច crop បានតែមួយសន្លឹកបាទខ្ញុំនឹងយករូបភាពនេះមកតើតើនឹង crop tool នេះគឺយើង crop បានតែមួយសន្លឹកទេយើង crop ម្ដងមួយយើងអាចកាត់ជា2ជា3ជា4ចឹងបានដូចគ្នាប៉ុន្តែគ្រាន់យើងប្រើពេលចំណាយពេលយូរក្នុងការកាត់ចឹងណាបាទតែឥឡូវនេះកន្លែងចំណុច crop tool នេះខ្ញុំអត់បង្ហាញទៀតទេព្រោះវីដេអូមុនខ្ញុំបានធ្វើរួចរាល់ហើយវីដេអូក្រោយនេះគឺខ្ញុំបង្ហាញពី slide tool នេះវិញគឺយើងធ្វើការកាត់ម្ដងគឺយើងអាច save បានជា4ស្លឹកតាមដែលយើងចង់កាត់បាទគឺពេលវេលាខ្លីយើងអាចថាចំណាយពេលវេលាតិចយើង save បានច្រើនបាទតែកាត់បែបនេះគឺទម្រង់ជាលក្ខណៈ menu ជាលក្ខណៈ menu មហូបអាហារអញ្ចឹងណាអូខេឥឡូវយើងចូលក្នុង slide tool មកហើយយើងកុំចាំពេលយូរយើងធ្វើយកអាឃើញពេលយើងបើកនេះទៅគឺយើងឃើញចំណុចកបិតហ្នឹងទេមកកបិតបាទហើយយើងយកមកកបិតមកដាក់ចំជ្រុងនេះមកបាទទាញជើងមកណាដល់យើងចុចមកឆ្វេងឲ្យជាប់បាទហើយអូសមកទម្រង់ที่យើងចង់បានប៉ុណ្ណាអូខេបលែងទៅហើយយើងយកមកស្លឹកនេះទៀតយើងយកចុងក្បាត់ហ្នឹងមកដាក់ឲ្យចំជ្រុងនេះហើយយើងធ្វើការមកឆ្វេងចុចជាប់ណាហើយយើងទាញមកស្មើដែលយើងចង់បានជាប៉ុណ្ណាបលែងមួយទៀតហើយមួយនេះទៀតគឺយើងចាប់ដូចមិនអញ្ចឹងបាទប៉ុណ្ណឹងមកអូខេបលែងហើយចុងក្រោយនេះយើងមិនបាច់ទេគឺវាកាត់ឲ្យខ្លួនឯងស្វ័យប្រវត្តិហើយបាទហើយតកតទៅនឹងការ save វិញcrop នេះគឺយើងអាច crop ជាមួយជាយើងអាច save as ណាប៉ុន្តែប្រើ slide tool យើងអាច save as បានទេអញ្ចឹងយើងត្រូវមកមើលពាក្យថា export ណាយើងទាញចំមកហើយយើងរកទៅពាក្យនេះ save for web ដើម្បី save ជាស្លឹក4ស្លឹកយើងត្រូវចូលមកក្នុងហ្នឹងគឺ export ណាហើយនឹង save for web ហើយយើងចុចមកអូខេឥឡូវនៅពេលនេះយើងធ្វើការ save ដោយយើងទម្រង់អីយើងមិនបាច់កែកុនទេ color អីហ្នឹង size អីហ្នឹងអញ្ចឹងយើងធ្វើការ save តែម្ដង save ទៅវានឹងទាមទារឲ្យយើងដាក់នៅកន្លែងណាត្រង់ណាអញ្ចឹងប្រើទៅក្នុង desktop ហើយ folder ខ្ញុំដាក់នោះគឺដាក់ចូលទៅក្នុង new folder ខ្ញុំនេះហើយនៅពេលដែលវា save នេះគឺវាដាក់ I make only នេះគឺវានឹងបង្កើត folder មួយនៅក្នុង file នេះអូខេយើងធ្វើការ save រួចរាល់ហើយយើងចូលទៅមើលតើការរូបភាពជឿនឹងតើបានដូចដែលយើងគិតដែរអត់បាទនេះគឺ image នេះរូបភាពដែលយើងកាត់អំបញ្ញណាចូលមកគឺនេះបែបនេះហើយឃើញទេវាកាត់បំបែកលឿនរហ័សបើយើងប្រើនៅក្នុង crop tool យើងអាចប្រើបានដែរប៉ុន្តែវាចំណាយពេលយូរយើងធ្វើការ control set វិញបាទហើយយើងចូលទៅក្នុង crop វិញមកបាទអានេះយើងវាត្រង់ញ៉ៃតិចអូខេយើងទាញវាឲ្យជិតចេះមកអូអានេះវាដល់ថាវាចូលទៅក្នុងនេះយើងយកនេះវិញបានទាំងអាចទាញវិញផ្លេចមើលហើយ
crop này tại sao computer nhóm vì riêng sau đấy là chẳng bị dùng cú hướng tiền tới vì mình làm thà nhẹ nhẹ vì số lỏ và bây giờ thưa crop căn về thì crop này cứ dương ai crop mà đóng mùi lọc phép này và hay dương cắt một tiết cứ dương cứ cả crop mà xả tiết mỗi tiết crop mà xả tiết chẳng bây giờ ai về dù chẳng hay các bạn xem việc thiệp nâng cảm về thì nắng cứ crop này tòng nâng bà hay trong những một crop tế có thể bằng hai việc thiệp với bằng bốn dù bà hay video mới đi đá nhóm xong mà chọc trầm này hai bà học cuốn xong chừng được lý